សួស្តីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះយើងមកជាមួយនឹងអាជួសជុលថ្មអានេះថ្មរបស់យើងលក់ឲ្យភ្ញៀវទៅវាខូចមិនមែនខូចធម្មតាថ្មនេះដោយសារភ្ញៀវគាត់យកទៅយូរដែរតាមយើងមើលមិនក្រោមមួយឆ្នាំទេថ្មនេះមើលទៅដោយសារប្រភេទពួកអាយើងចាំសបកនេះប្រហែលជាចិត្តមួយឆ្នាំមើលរូបរាងវាមួយបងប្អូននេះគឺឡើងច្រេះចាប់អស់ហើយហើយសួរថ្មនឹងខូចអត់អត់តន់ខូចទេបងប្អូនទាំងនេះ ដល់ដំណាក់កាលណាអត់ខូចខ្ញុំសរសើរដែរហ្នឹងព្រោះវាដល់ដំណាក់កាលមួយដែលឡើងអាលួយហើយនៅតែអត់ខូចទេគាត់យកមកធ្វើនេះមិនមែនខូចគ្រាប់ថ្មក៏មិនមែនខូចផតនេះវាដាច់អានេះវាច្រេះចាប់ទៅវាដាច់អាហ្នឹងមួយហើយយើងដាក់វិញទៅវាដាក់វិញវាអស់ចាមែនតើបងប្អូនមើលទៅដូចជាវាហួសចិត្តខ្លួនឯងណាថាវាដល់ដំណាក់កាលហ្នឹងហើយវានៅតែប្រើបានទៀតអាគ្រាប់ថ្មហ្នឹងវាអត់ខូចទេណាសាហាវមែនតើបងប្អូនសុំខ្លាចទេបងប្អូនដល់វាអញ្ចឹងទៅអស់ចាពេកហើយ នេះក៏ដាច់ដែលយើងត្រូវការផ្សារតវិញហ្នឹងឡើងច្រេះចាប់អស់ហ្នឹងហើយនៅតែអត់ខូចគ្រាប់ថ្មទៀតហើយសម្រាប់មួយទៀតបងប្អូនដែលត្រូវការនេះបងប្អូនដែលគាត់ចូលចិត្តទិញថ្មធំធំចេះរបស់យើងអត់មានលក់ពេលខ្លះយើងមើលទៅឃើញគ្រាប់ថ្មវាច្រើនជាងល្អក៏ពិតវាអាគ្រាប់ច្រើនហ្នឹងក៏វាល្អប៉ុន្តែរឿងដែលសំខាន់វាគ្រាប់នេះទេបងប្អូនអាគ្រាប់ថ្មខាងក្នុងនេះតើតែគ្រាប់ថ្មខាងក្នុងហ្នឹងល្អអាហ្នឹងมันវាល្អបើយើងច្រើនតែចំនួនហើយគ្រាប់ថ្មខាងក្នុងនេះអត់ល្អ វាមានចំនួនច្រើនមែនប៉ុន្តែគ្រាប់ថ្មអត់ល្អអញ្ចឹងក៏យើងប្រើទៅវាអត់ល្អដែរវាសំខាន់លើគ្រាប់ថ្មនេះអញ្ចឹងទីមួយគេផ្ដោតសំខាន់លើគ្រាប់ថ្មមិនមែនយើងឃើញចំនួនច្រើនយើងចេះតែនាំគ្នាទៅទិញល្អល្អអត់ទេអញ្ចឹងវាខុសគ្នាអញ្ចឹងដល់ពេលយើងដល់ពេលខ្លះទៅស្តង់ដាវាអត់ត្រូវទៀតអាគ្រាប់ថ្មនេះវាច្រើនហើយវាដាក់អាថ្មអាបតនេះទូចទៀតដល់ពេលអញ្ចឹងទៅវាអត់ត្រូវបើយើងប្រើតិចទៅវាបាក់តិចវាយោងអត់រួចអញ្ចឹងវាបាក់បតបាក់អីអស់លីង ចឹងបងប្អូននេះចឹងយើងទិញយើងមើលដែរបងប្អូនគ្នាមិនមែនចេះតែឃើញធំធំយកទៅល្អវាអត់ទេវាសំខាន់គ្រាប់ថ្មនេះទេចឹងណាចឹងបានថ្មស៊ីនខ្លះថ្មរបស់ស៊ីនខ្លះមួយគ្រាប់ដល់តែ100ហើយមានតែ10គ្រាប់ទេប៉ុន្តែមួយគ្រាប់100ដូចក្រុមហ៊ុនគេល្បីល្បីយើងអត់ចង់បញ្ចេញឈ្មោះដូចក្រុមហ៊ុនគេល្បីល្បីរបស់ជប៉ុនចំអាហ្នឹងបោះគ្រាប់គេរបស់ជប៉ុនមកអាល្លឺម៉ង់គេចំមកមួយគ្រាប់ថ្មតែ10កូនទេមួយគ្រាប់10 10មិន15កូនទេតែ10កូនទេមួយគ្រាប់99រៀលទៅ100អាហ្នឹងថៃបានថ្មគេថ្លៃជាងអានេះចំនួនច្រើនហើយមិនបានធូរថ្លៃជាងអាហ្នឹងវាមានគុណភាពវានេះគេផ្ដោតលើគុណភាពថ្មហើយគុណភាពបតមិនមែនឲ្យចំនួនច្រើនល្អទេបងប្អូនគ្នាអញ្ចឹងបងប្អូនណាទិញគឺយើងត្រូវពិចារណាឡើងនឹងផងមិនមែនជាឃើញច្រើនច្រើនជាបុកនាំគ្នាទិញល្អល្អច្រើនច្រើនសំខាន់លើគ្រាប់ថ្មវាថាវាល្អអត់អញ្ចឹងអញ្ចឹងយើងត្រូវស្វែងយល់ឡើងនឹងដែរពេលខ្លះទៅគ្រាប់ថ្មវាច្រើនពេកទៅវាសំបីយងអាបតនេះរួចយងអត់រួចផងហ្នឹងបើវាធំពេកអាគ្រាប់ថ្មវាច្រើនពេកមិនមែនភ្លើងវារត់រួចអាថ្មអាបតវាទូចទៅពេលដាក់ជើងទៅវាបាក់រហូតយើងប្រើទៅវាយូរហ្នឹងអានេះវាទូចហ្នឹងបាក់បានដូចអានេះបាក់មួយបានហើយភ្ញៀវគាត់ផ្ញើឲ្យធ្វើមិនចេះជួយធ្វើឲ្យគាត់ទៅតែពិតមិនមែនថ្មខាងខ្ញុំទេអញ្ចឹងអានេះគ្រាន់តែយើងនេះអញ្ចឹងណាប្រាប់បងប្អូនខ្លះខ្លះអំពីថ្មអញ្ចឹងព្រោះថ្មវាមានប្រភេទផ្សេងផ្សេងគ្នាគ្រាប់ថ្មហ្នឹងជារឿងសំខាន់មិនមែនអាចំនួនហ្នឹងទេគ្រាប់ថ្មនេះជារឿងសំខាន់អញ្ចឹងបងប្អូនត្រូវចាំអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូនទាំងគ្នា។